អនុញ្ញាតស្វាគមន៍ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងកញ្ញាណាក់ស្រីណែបានចេញមុខសុំទោសផលិតកម្មមហាហង្សជាសាធរណៈក្រោយពីមានការភ័ន្តច្រឡំគ្នាប្រិយមិត្តទស្សនិកជនប្រកាសជាជ្រាបច្បាស់ហើយថាកាលពីមួយរយៈកន្លងទៅតារាសម្ដែងស្រីអ្នកស្រីណាបានដាច់ចិត្តទម្លាយរឿងដ៏តឹងទ្រង់មួយតាក់ទងទៅនឹងខាងផលិតកម្មមហាហង្សចំពាក់លុយថ្លៃកម្លាំងថតរឿងមិនព្រមសងខណៈដែលនាងបានថតបញ្ចប់រឿងឲ្យផលិតកម្មរួចរាល់តាមកិច្ចសន្យាចិត្ត1ឆ្នាំមកហើយពលគឺខាងផលិតកម្មមិនទាន់ទូទាត់លុយកាក់ឲ្យនាងទើបធ្វើឲ្យស្រីស្រស់រូបនេះដាច់ចិត្តទម្លាយរឿងនេះចេញជាសាធរណៈតែម្ដងយ៉ាងណាមិញស្រាប់តែពេលថ្មីៗនេះតារាសម្ដែងស្រីបានចេញនៅសារសុំទោសទៅកាន់ផលិតកម្មមហាហង្សទៅវិញដោយនាងបញ្ជាក់ថាដោយសារតែនាងនិងខាងផលិតកម្មមានការយល់ច្រឡំទាំងសងខាងកន្លងមកដែលបណ្ដាលឲ្យមានការប្រើប្រាស់ពាក្យពេចន៍មិនសមរម្យនិងប៉ះពាល់ទៅដល់ក្រុមហ៊ុនទៀតផងជាក់ស្ដែងដោយយោងទៅតាមគណនី Facebook តារាសម្ដែងកញ្ញាណាក់ស្រីណែបានសរសេររៀបរាប់យ៉ាងដូចនេះថាដោយសារតែមានការយល់ច្រឡំទាំងសងខាងរវាងនាងខ្ញុំនិងក្រុមហ៊ុនមហាហង្សកន្លងមកដែលបណ្ដាលឲ្យមានការប្រើប្រាស់ពាក្យពេចន៍មិនសមរម្យនិងប៉ះពាល់ទៅដល់ក្រុមហ៊ុនមហាហង្សដូច្នេះនៅក្នុងពេលនេះនាងខ្ញុំសូមទោសលោកអគ្គនាយកនិងផលិតកម្មមហាហង្សផងដែរចំពោះការប្រើពាក្យពេចន៍មិនសមរម្យដោយប្រការណាមួយដែលធ្វើឲ្យមានការប៉ះពាល់ទៅដល់លោកនិងផលិតកម្មរបស់លោកនាងខ្ញុំក៏សូមគោរពអគុណលោកអគ្គនាយកផងដែរដែលលោកព្រមផ្ដល់ដំណោះស្រាយយ៉ាងប្រសើរជូនខ្ញុំដោយការគោរពរាប់អានពីនាងខ្ញុំគោរំលឹកផងដែរថាការទម្លាយសារពាក់ព័ន្ធទៅនឹងរឿងរ៉ាវចំពាក់លុយកាក់នេះផងដែរត្រូវបានគេដឹងថាវាមិនជាលើកទី1ទេដែលសិល្បករសិល្បករនីជួបរឿងបែបនេះខណៈកន្លងទៅគេឃើញមានកញ្ញាណាក់ស្រីណានិងតារាមួយចំនួនទៀតជាដើមដែលនាំគ្នាទទូចឲ្យផលិតករជំពាក់បំណុលគេជំទឹះនោះមានដំណោះស្រាយមកខ្លួនឲ្យបានឆាប់តែយ៉ាងណាក្ដីពេលនេះកញ្ញាណាក់ស្រីណាក៏បានបញ្ជាក់ក៏ដូចជាបានធ្វើការសុំទោសផលិតកម្មមហាហង្សដោយស្រីស្រស់រុកនេះអះអាងថាជាការយកច្រឡំរវាងគ្នានិងគ្នាតែប៉ុណ្ណោះប្រិយមិត្តទស្សនិកជនគួរជម្រាបផងដែរថាអ្នកស្រីណាគឺជាតារាសម្តែងនិងជាពិធីករណីមួយដួងដែលទទួលបានប្រជាប្រិយភាពខ្លាំងខណៈគ្រប់ខ្សែភាពយន្តដែលនាងសម្តែងគឺទទួលបានការគាំទ្រគួរឲ្យកត់សម្គាល់ក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property